ប្រធានទីភ្នាក់ងារស្វែងរកនិងជួយសង្គ្រោះខេត្តភីកាន់បារុបាននិយាយថាជនរងគ្រោះភាគច្រើនជាស្ត្រីនិងកុមារ ទូកលបឿនលឿនមួយគ្រឿងដែលបានដឹកជញ្ជូនមនុស្សចិត្ត78នាក់បានលិចចូលទឹកសមុទ្រនៅភាគខាងលិចប្រទេសឥណ្ឌូនេស៊ីហើយក្រុមអ្នកជួយសង្គ្រោះកំពុងតែស្វែងរកមនុស្ស9នាក់ដែលនៅតែបាត់ខ្លួននៅឡើយទេក្នុងបរិវេណដែនសមុទ្រដែលជាការងារដ៏លំបាកផងដែរកាលពីព្រឹកថ្ងៃសុក្រនេះលោកយូមែនស៊ីដាការីយ៉ាប្រធានទីភ្នាក់ងារស្វែងរកនិងជួយសង្គ្រោះខេត្តភីកាន់បារុបាននិយាយថាក្រុមអ្នកជួយសង្គ្រោះបានទាញយកសាកសពមនុស្សច
8 អ្នកផ្សេងទៀតរហូតដល់ពេលនេះពួកគេបានសន្លប់បន្ទាប់ពីរសាត់អណ្ដែតនៅក្នុងទឹកយ៉ាងច្របូកច្របល់អស់រយៈពេលជាច្រើនម៉ោងមករូបភាពពីទូរទស្សន៍ក្នុងស្រុកបានបង្ហាញនៅមនុស្សជាច្រើនបានឈរនៅលើទូកដែលក្រឡាប់ហើយព្យាយាមដង្ហើយនិងស្វែងរកទូកនេសាទឲ្យជួយផ្ទុកមនុស្សដែលនៅរស់រានមានជីវិតលោកស៊ីដាការីយ៉ាបាននិយាយថាទូកដឹកអ្នកដំណើរក្រុមហ៊ុន Alvin Calista 01 ក៏បានដឹកអ្នកដំណើរចំនួន72នាក់ដែលភាគច្រើនជាមនុស្សដែលត្រឡប់មកពីដំណើរកំសាន្តនៅស្រុកកំណើតរបស់ពួកគេផងដែរដើម្បីចូលរួមប្រពន្ធនៅក្នុងពិធីបុណ្យ Eid al-Fitr ជាមួយនឹងក្រុមគូសានិងសមាជិកចំនួន6នាក់ផ្សេងទៀតនៅលើទូកនេះសូមបញ្ជាក់ថាទូកនេះបានលិចនៅរសៀលថ្ងៃព្រហស្បតិ៍ប្រហែលជា3ម៉ោងបន្ទាប់ពីចាក់ចេញពីកំពង់ផែនៅតំបន់អ៊ីត្រាជេរីហ៊ីឡាស្រីជេនស៊ីទីក្រុងធីមប៊ីឡាហានក្នុងខេត្តរីអ៊ូ